សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីក្រោយមានរឿងជំរងចម្រាស់នឹងអ្នកចិត្តខាងពេលនេះលោកព្រាបសវណ្ណចេញមកដោះស្រាយបញ្ចំបញ្ហារាជធានីភ្នំពេញជឿជាក់ថាប្រិមិត្តប្រកាសជាបានជ្រាបរឿងរ៉ាវដែលផ្ទុះខ្លាំងមានបងប្អូនប្រជាពលរដ្ឋជាច្រើនបានចេញមកតវ៉ាពីរឿងដារ៉ាចម្រៀងល្បីឈ្មោះលោកព្រាបសវណ្ណសង់រោងឈើកាត់ផ្លូវធ្វើដំណើររបស់បងប្អូនអ្នករស់នៅតំបន់នោះយ៉ាងណាមិញក្រោយពីមានរឿងរ៉ាវមួយនេះកើតឡើងមានមហាជនជាច្រើនបានរិះគន់ដល់លោកព្រាបសវណ្ណដែលរូបលោកបានសង់រោងបាត់ផ្លូវធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋបែបនេះដោយនៅក្នុងនោះក៏មានប្រជាពលរដ្ឋខ្លះបានអះអាងថារូបលោកមិនត្រឹមតែសង់រោងបិទផ្លូវនោះទេថែមទាំងចតឡាននៅមុខផ្ទះនិងមានសំឡេងរំខានដល់អ្នកជិតខាងថែមទៀតជាក់ស្ដែងបើតាមគណនីលោកហេងឡុងបានបង្ហោះរូបនិងសរសេរសារថាលោកព្រាបសវណ្ណចូលរួមជាមួយប្រជាពលរដ្ឋដើម្បីរកដំណោះស្រាយនិងសុំការយោគយល់ពីបងប្អូនអ្នកជិតខាងខណៈលោកគឺជាអ្នកសិល្បៈភ្នាក់ច្រើនមានការងារត្រូវចាក់ចេញពីផ្ទះពេលយប់ជន់ចេញជន់ចូលពាក់កណ្ដាលអាត្រៀនជន់ចិត្តភ្លឺក៏មានដូច្នេះសំឡេងរថយន្តពិតជាលឺរំខានដល់បងប្អូនហើយភ្នាក់ងារលោកក៏ព្យាយាមកែសម្រួលដូចគ្នាក្រោយពីទទួលបានដំណឹងនេះ Fan ជាច្រើនបាននាំគ្នាសរសើរដល់លោកដែលបានបញ្ចប់បញ្ហាដោយមានការដោះស្រាយស្រួលគ្នាយ៉ាងល្អបែបនេះខណៈលោកក៏បានដឹងកំហុសនិងបកស្រាយពីរឿងគ្រប់យ៉ាងក្នុងជីវិតអ្នកសិល្បៈត្រូវចេញចូលផ្ទះជាញឹកញាប់ទាំងយប់ទាំងថ្ងៃបែបនេះរឿងរ៉ាវនេះផងដែរបានបញ្ចប់ដោយស្នាមញញឹមដោយភ្នាក់ងារខាងប្រជាពលរដ្ឋក៏បានធ្វើការសុំទោសចំពោះលោកព្រាបសវណ្ណផងដែរហើយលោកព្រាបសវណ្ណក៏ធ្វើការសុំទោសទៅដល់ប្រជាពលរដ្ឋគ្រប់គ្នាផងដែរដោយលោកព្រាបសវណ្ណបានយល់ព្រមតាមសំណូមពរប្រជាពលរដ្ឋទាំង3ចំណុចឯចំណុចមួយចុងក្រោយគឺលោកទុកឲ្យអាជ្ញាធរជាអ្នកដោះស្រាយចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា